ទស្សនកិច្ចជនជាទីគោរពជាបន្តសម្ពោធលោកអ្នកនាងត ту ជ្រីបនៅប៉ដាមីនក្នុងស្រុកវិញម្ដងដោយយោងទៅតាមរបាយការណ៍ផ្លូវការរបស់ក្រសួងសុខាភិបាលដែលបណ្ដាញប៉ដាមីន Freshnew ទទួលបានបានបញ្ជាក់ដូចថាការចាក់វ៉ាក់សាំងការពី COVID-19 ជូនប្រជាពលរដ្ឋ ទូទាំងប្រទេសរបស់กระทรวงសុខាភិបាលនិងกระทรวงកម្មាភិបាលគឺសម្រាប់បានចំនួន15លាន27,57,535នេះសូមបញ្ជាក់ថាតួលេខនេះគឺគិតត្រឹមថ្ងៃទី14ខែមីនាឆ្នាំ2023 កត្រឹមយប់ថ្ងៃទី14ខែមីនាឆ្នាំ2023กระทรวงសុខាភិបាលនិងกระทรวงកាពីជាតិបានចាប់វត្តសាំងកាពី Covid-19 ជូនមន្ត្រីរាជការប្រជាផ្ដាត់និងកងកម្លាំងប្រដាប់ពវត្តនៅទូទាំងប្រទេសសរុបចំនួន15លានទី77,735នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង10លាន38,58,5940នាក់ទីចាប់ពីអាយុ12ដល់18ឆ្នាំ1លាន 83, 51280អ្នក3អាយុ6ឆ្នាំដល់12ឆ្នាំ2លាន12118អ្នក4អាយុ5ឆ្នាំ433876អ្នក 5អាយុ3ឆ្នាំដល់5ឆ្នាំ5,1519នាក់ដលាយសម្រាប់អ្នកបានចាក់ដូស្ទី3មានចំនួន10លៀន6,2770នាក់ដូស្ទី4ចំនួន5លៀន1,285,860នាក់ដូស្ទី5ចំនួន1លៀន7,520,056នាក់និងដូស្ទី6ចំនួន3,95,648នាក់នេះបើយងតាមរបាយការណ៍ផ្លូវការពីกระทรวงសុខាភិបាលដែលបង្ហាញព័ត៌មាន fresh news តទៅបាននៃយុគថ្ថ្ងៃអังกฤษ